ខ្ញុំនេះដែរអូននាំមកបងប្អូនអរគ្នាមកធ្វើជ្រូកខាវខាត់ណាដែលមានរសជាតិឆ្ងាញ់និងស្រួយស្រួយហើយអាចយកទៅញ៉ាំជាមួយនឹងត្រីអាំងក៏បានដែរគ្រឿងផ្សំមានដូចជាម្ទេសខ្ទឹមក្រហមហើយនៅផ្កាខាត់ណាចំនួន1គីឡូផ្កាខាត់ណាខ្មែរល្អមែនតើដំបូងម៉ាក់អូនចាប់ដើមកាត់ផ្កាខាត់ណាមុនគេម៉ាក់កាត់ធាងនឹងចោលទាំងអស់គឺម៉ាក់យកតែផ្កាសុទ្ធហ្មងជ្រូកខាត់ណានឹងមែនតើញ៉ាំមួយសាច់អាំងត្រីអាំងអីត្រូវទាំងអស់ស្រួយខ្ញោកខ្ញោកហ្មងណាហើយចំពោះផ្កាខាត់ណាកាត់វាទុយទុយល្មមដូចម៉ាក់អូនចឹងធំពេកអត់សូវឆ្ងាញ់ទេបាយល្មមល្មមចឹងឯងហើយការធ្វើហ្នឹងក៏មិនយូរដែរនេះគឺជាខ្ទឹមក្រហមបងណាបងឯងគ្រើសយកខ្ទឹមក្រហមខ្មែរវាឆ្ងាញ់ជាងមិនឈ្ងុយជាងវាហៀងទុយទុយចឹងពិបាកបកបន្តិចតែវាឈ្ងុយខ្លាំងហងសម្រាប់តែគឺមកហាន់បែបហ្នឹងបងប្អូនព្រមតែខៀវក៏បានដែរតែលើសាមាក់រត់បានហាន់ប៉ុណ្ណឹងរួចជាស្រេចហើយនេះគឺជាទឹកដាំពុះហើយមកចាប់ដំដាក់កាខាណាចូលពេលដាក់បងប្អូនកុំភ្លេចបិទភ្លើងផងហើយត្រឡប់ទៅត្រឡប់មកឲ្យសាប់តែសុំញាប់ដែរបន្តិចតែយូរពេកឆ្អិនលែងស្រួយហើយវាទៅជាតន់តន់ហើយអត់ឆ្ងាញ់កន្លែងហ្នឹងហៀងពិបាកបន្តិចតែហៀងទុតជ្រុលនឹងបានចាក់ចោលហ្មងមកថាពិបាកធ្វើជាងគេគឺកន្លែងហ្នឹងហើយម៉ាំផងកុំភ្លេចឲ្យលាស់តើអស់ផងម៉ាក់ដុកកាស្វ័យចាំលាយគ្រឿងជ្រក់ម្ដងវាជិះមិនស្លាប់ព្រាបាយបើមិនស្លាប់ព្រាបាយហើយនេះគឺជាទឹកខ្មេះទឹកខ្មេះនឹងដាក់ទឹកកាឡាកូនចាស់ចកទេឡាំដាក់ម្ចាន់ពេញជួញញ៉ាំអត់កើតទេហើយនេះគឺជាទឹកដាំទឹកឲ្យជាឬប្រើទឹកសុទ្ធក៏បានគឺចំនួន3ចានចកពេញពេញចាំសុំបញ្ជាក់ឡើងហ្នឹងទឹកខ្មេះកាឡាចានទឹកសុទ្ធចំនួន3ចានហើយនេះគឺជាស្ករសចំនួន1ចានចកហើយចាក់ចូលដឹងម៉ាក់អូនចឹងម៉ាក់ហើយម៉ាក់ចាប់ដើមកោតទៅកោមកឲ្យវាលាយចូលគ្នាសពគ្រឿងបានល្អហើយផ្កាស្ពៃនេះដែរទុកវារយៈពេលកន្លះម៉ោងហើយអាសារួនរួនវាដើម្បីឲ្យវាឆាប់ស្ងួតតាគ្រោះថាបើនៅទៅយើងយកទៅធ្វើដឹងតែប្អូនហ្មងហើយនេះគឺជាសឹមសម៉ាក់ក៏ថែមខ្ទឹមសមួយមុខទៀតហើយខ្ទឹមសពេលដបសបកហើយអាចចិតជាចំណិតស្ដាងស្ដាងឬដាក់ទាំងមូលក៏បានដែរតាមការជួយចិត្តរបស់ម៉ាំបងប្អូនទាំងគ្នាឥឡូវម៉ាក់ចាប់កាស្បៃចូលទៅដាក់កៅស្អាតមួយម៉ាក់ថាសំកៅដែលស្អាតនឹងអាចមានក្លិនហើយនឹងស្ងួតផងដែរព្រោះម៉ាក់ថាជ្រក់កាខាណាហ្នឹងណាហេតុតិចគឺប្អូនហ្មងម៉ាក់ចាប់ដើមចាក់គ្រឿងខើញដែលបានហាន់ហ្នឹងចាក់ចូលទាំងអស់ទៅម្ទេសហ្នឹងដាក់ចូលទាំងអស់មកនិយាយថាតំណងអើយតំណងហើយម៉ាក់ចាប់ដើមចាក់ទឹកដែលលាយគ្រឿងហើយមែនចាក់ចូលទាំងអស់ម៉ាក់ថាទឹកជ្រក់ដែលបានលាយហើយគឺល្មមជាមួយនឹងកាខាណាមកគីឡូគឺលេខផ្កាខាណាបានល្អហ្មងប៉ុន្តែមើលសម្រស់ហ្នឹងក៏ដឹងថាតំណងយ៉ាងណាដែរប៉ណ្ណឹងដឹងត្រីអាំងទៀតដែរអូនអូនជឿចិត្តជ្រក់ផ្កាខាណាហ្នឹងមែនតើបងម៉ាំផងកុំភ្លេចជួយแชร์វីដេអូអូនអ្នកមួយផងជូនបងម៉ាំផងសុខភាពល្អសំណាងល្អសូមដំណឹងដល់សុខសវត្ថិភាពអរគុណច្រើនលោកលីបាយបាយ I love you